ติ้มตามเคฮัตปอนิสาปรมินยูไวดอกออกจบไซกาพิคายตีดับพรัมเซฮาบานอดันทาจุติจุนดิกองตอร์บาร์ซีรับรถเนี่ยแดกรักบานบึงจุนอัตประยุทธ์เนลสมารพุมขนมไข่กวกขนมตะเบโรซีไลพวกี้ดักจันปิติกรงพินสเตอร์เบิร์กត្រូវបានដឹកកម្មថាមាត់បានកណ្ដាវុធប្រយុទ្ធនៅលើសមរភូមិលោកទីបៃគីពូគីរត់ចោលអង្គភាពរបស់ខ្លួនរត់ទៅជួបជុំឪពុកម្ដាយរបស់ពូគីវិញបតាមសេចក្តីរីកាបានដឹងថាគេរកឃើញយុទ្ធជនរបស់រុស្ស៊ីទាំងនោះរាប់រយនាក់ភិជ្រិនសត្វតៃជីតបបំរុងតែពួកគេត្រូវបញ្ជូនចូលទៅសមរភូមិគួកក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលអ៊ុយក្រែងកំពុងតែវាយកាន់កាប់បានទឹកដីនៅក្នុងខេត្តគុកនេះមួយភេទធំពួកគេជាយុទ្ធជនបំរំអកានវុធប្រយុទ្ធនៅលើសមរភូមិនោះពួកគេកំពុងតែហាត់វឹកវែងក្នុងជំរំហើយត្រូវបានប្រកាសឲ្យឡានឡានដើម្បីដឹកទៅសមរភូមិជួបមុខតែទីបំផុតភិជ្រិតពួកគេបែរជារកទីកន្លែងដើម្បីរត់ចេញហើយមិនព្រមឡានឡានរបស់ពួកគេឲ្យដឹកទៅកាន់សមរភូមិនៅក្នុងខេត្តគុកនោះទីហើយខ្លះទៀតទៅដល់តំបន់ដែលត្រូវដាក់ពង្រាយទៅហើយក៏ពួកគេបែរជារកមធ្យោបាយដើម្បីភិជ្រិតបោះបង់អង្គភាពរបស់ពួកគេទៀតផងយុទ្ធជនបំរំទាំងនោះភិជ្រិតវ័យក្មេងដែលមើលទៅពួកគេងាយរត់ចោលសមរភូមិដោយសារតែពួកគេមិនធ្លាប់បម្រើកម្មទ័ពនិងមិនធ្លាប់បែកចែងពីគ្រួសាររបស់ពួកគេបញ្ជូនតាមការធ្វើសេចក្តីរាយការណ៍មួយដោយបណ្ដាញសាយព័ត៌មានអាស្ត្រាដែលបានមកហោះតាមប្រព័ន្ធ Telegram ភរិយាម្នាក់នៃគ្រូសាយុទ្ធជននៅរត់ចោលអង្គភាពរបស់ខ្លួននោះបានរៀបរាប់អដិន្ថាក្នុងចំណោមក្រុមរបស់ពួកគេគឺក្រុមរបស់រៃរបស់ស្ត្រីនោះមានយុទ្ធជន20នាក់បានសម្រេចរត់ចោលអង្គភាពរបស់ខ្លួនគឺនៅពេលដែលត្រូវបានដាក់ពង្រាយនៅសមរភូមិជួរមុខនៅក្នុងខេត្តគោកហើយព្រៀមព្រៀមនោះពួកគេបានប្រមូលគ្នារត់ចាក់ចេញពីអង្គភាពស្ត្រីនោះបានដឹងថាស្វាមីរបស់នាងបានទូលសារប្រាប់អ្នកស្រីដូចនេះភរិយារបស់យុទ្ធជនដែលរត់ចោលសមរភូមិរូបនេះបានដឹងគិតថាក្តីរបស់នាងនិងក្រុមមិត្តភក្តិរបស់ពួកគាត់ត្រូវបានបង្ខំឲ្យចុះឈ្មោះចូលបម្រើកម្មទ័ពនៅក្នុងទីក្រុងមួយគឺទីក្រុងកាមីលកាក្នុងតំបន់លេនីនក្រាដជាដែនដីមួយរបស់រុស្ស៊ីនៅអឺរ៉ុបខាងកើតហើយបានអពីនេះស្ត្រីរូបនេះអដិន្ថាមិនរំពឹងថាការរត់ចោលសមរភូមិរបស់ក្តីរបស់ខ្លួនអាចនឹងនៅបានសុខនោះទីនៅពេលជួបជុំគ្រួសារវិញស្ត្រីរូបនេះបានអដិន្ថាចាប់តាំងពីក្តីរបស់ខ្លួនត្រូវបង្ខំឲ្យកាន់អាវុធប្រយុទ្ធនៅលើសមរភូមិគឺបានអពីនេះមិនទទួលបានប្រាក់ឧបត្ថម្ភឬប្រាក់ខែណាពីក្តីរបស់នាងនោះទីស្ត្រីរូបនេះបានបញ្ជាក់ថាឥឡូវនេះប្តីរបស់អ្នកស្រីមិនថានៅក្នុងសមរភូមិនៃក្នុងសមរភូមិខេត្តគោះនោះទេគឺរត់ចោលសមរភូមិទៅហើយរុស្ស៊ីធ្វើកំណត់កងទ័ពជាញឹកញាប់ណាស់ទៅហើយមួយលើកគឺស្វែងរកកងទ័ពនៃកងទ័ពបម្រាមរបស់ខ្លួននោះទី20ម៉ឺននាក់ទៅ25ម៉ឺននាក់ហើយចាប់តាំងពីសង្គ្រាមផ្ទុះឡើងនោះគឺក្រុងមូស្គូបានធ្វើកំណត់កងទ័ពចំនួន5លើកមកហើយការធ្វើកំណត់កងទ័ពនេះពួកគេត្រូវខ្លាចជាទ័ពបម្រាមជួមកភ្លាមភ្លាមមួយរំពេចដែលបញ្ជូនចូលទៅជំរំវឹកវើហើយភ្លាមៗប្រកលអាវុធបញ្ជូនទៅសមរភូមិការដែលរុស្ស៊ីធ្វើកំណត់កងទ័ពដែលជ្រើសរើសទ័ពបម្រុងយ៉ាងសម្បើមនេះនៅខណៈដែលទ័ពប្រយុទ្ធរបស់ខ្លួនក៏បាត់បង់នៅលើសមរភូមិយ៉ាងសម្បើមផងដែរ
យោងតាមការចុះផ្សាយរបស់ទស្សនវដ្តីអេកូណូមីអាចដឹងថារុស្ស៊ីបាត់បង់ទ័ពប្រមាណជា70ម៉ឺននាក់ទៅហើយមកដល់ពេលនេះហើយការជ្រើសរើសកងទ័ពបម្រុងបើទោះជារុស្ស៊ីធ្វើកំណត់កងទ័ពបានច្រើនក៏ដោយនោះប៉ុន្តែការបាត់បង់ពីមួយថ្ងៃទៅមួយថ្ងៃនៃកងទ័ពរបស់រុស្ស៊ីនោះមានរហូតដល់តែជា1000នាក់ក៏មានផងដែរឥឡូវនេះគ្រីមដែលអ៊ុយក្រែនចាប់ផ្ដើមបើកការវាយលុករហូតដល់វាទម្លុះបំបែកខ្សែព្រំដែនរបស់រុស្ស៊ីហើយលុកលុយចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីរាប់សិបគីឡូម៉ែត្រវាបំបែកខ្សែការពាររបស់រុស្ស៊ីនៅខាត់គូករហូតដល់កាន់កាប់បានផ្ទៃដីជាង1000គីឡូម៉ែត្រក្រឡាប់នោះបានផ្ដើមមានការចាប់សួរអំពីសមត្ថភាពរបស់កងទ័ពរុស្ស៊ីដែលស្ថិតនៅក្នុងខាត់គូកនេះនិងសមត្ថភាពរបស់រុស្ស៊ីតែការពារខ្សែក្រវ៉ាត់ព្រំដែនដែលទីបំផុតកងទ័ពអ៊ុយក្រែនវាយបំបែកបានយ៉ាងងាយបំផុតនេះតើការចេញពីមូលហេតុអ្វីខ្លះនោះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីននៅពេលនេះកំពុងតែរំកាឫគុណពីក្រុមអ្នកនយោបាយដែលប្រឆាំងនឹងផែនការរបស់លោកពូទីនលើកទ័ពចូលលុកលុយប្រទេសអ៊ុយក្រែនអតាមសេនីមួយចំនួនដែលមិនពេញចិត្តចំពោះការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអតាមសេនីខ្លះដែលលោកពូទីនដកហូតពីតំណែងក្រុមពីពូគីមិនអាចគ្រប់គ្រងបានពីតាមឈើជើងរបស់ខ្លួននៅក្នុងសមរភូមិជួរមុខនោះពូគីក៏ផ្ទុះការរិះគន់ផែនការនៃការធ្វើសង្គ្រាមរបស់អ្នកនយោបាយនៅវិមានក្រំឡាំងនិងលោកពូទីនផងដែរអាចក្រុមអ្នករីគុណខ្លះនៅក្នុងវិមានក្រំឡាំងនោះក៏បានរីគុណលោកពូទីននៅក្រសួងការពារជាតិរបស់ប្រទេសនេះដែលចាប់តាំងមេទ័ពឲ្យតែឈរជើងនៅសមរភូមិជួរមុខប្រយុទ្ធនៅសមរភូមិជួរមុខបែរជាចាត់តាំងទៅលើអតំសណីមួយចំនួនដែលមិនចង់កាន់អាវុធប្រយុទ្ធនៅលើសមរភូមិដូចជាករណីអតំសណីអេលិចសាន់ដឺឡាពីនជាដើមដែលត្រូវបានគេរកឃើញថាជាមេទ័ពទទួលបន្ទុកនៅតំបន់គឹកនេះគឺអតំសណីរូបនេះមិនមានភាពម៉ត់ចត់និងច្បាស់លាស់នៃការប្រព្រឹត្តយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីការពារទីតាំងនៅតំបន់គឹកនោះទីហើយអតំសណីរូបនេះក៏មិនមានប្រសិទ្ធភាពក្នុងការបញ្ជាកូនចៅរបស់ខ្លួននៅក្នុងក្រុមផំដែរការចុះផ្សាយនៃសារព័ត៌មានក្នុងស្រុកនៃប្រទេសរុស្ស៊ីបានដឹងថាអបាមសណីរូបនេះមានចំណុចផ្សាយរួចទៅហើយមុននឹងបញ្ជូនគាត់ទៅការពារព្រំដែនរបស់រុស្ស៊ីជាប់នឹងព្រំដែនអ៊ុយក្រែននៅតំបន់ខាត់គុកនេះតែនៅពេលនេះគាត់ធ្វើអល់ប្រាជីចំពោះការការពារទឹកដីរបស់រុស្ស៊ីនៅតាមផ្សាយបន្តព្រំដែនជាប់ជាមួយនឹងអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ซេឡែនស្គីបានអះអាងថាចាប់តាំងពីខែទី6សីហាមកនោះដែលកងទ័ពអ៊ុយក្រែនវាយចូលខេត្តគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីបណ្ដាពីនេះគឺកងទ័ពរបស់លោកចាប់បានទីតាំងចូលជើងលើទំហំផ្ទៃដីជាង1000គីឡូម៉ែត្រក្រឡាលើទីប្រជុំជនប្រមាណជា74ទីប្រជុំជនភូមិនិងទីក្រុងនៅក្នុងខេត្តគូនិងនៅតាមភូមិមួយចំនួនតាមព្រំដែនជាប់នឹងតំបន់បេក្រូនិងតំបន់ព្រីទីយ៉ាក៏ត្រូវបានកងទ័ពអ៊ុយក្រែនវាយយកបានផងដែរបើនិយាយពីរុស្ស៊ីធ្វើកំណត់កងទ័ពនោះរុស្ស៊ីបានឆ្លំកាត់ការធ្វើកំណត់កងទ័ពចំនួន5លើកមកហើយហើយថ្មីនេះរុស្ស៊ីប្រកាសថានឹងធ្វើកំណត់កងទ័ពលើកទី6មួយលើកទៀតហើយការធ្វើកំណត់កងទ័ពនេះអាចមានពី200,000នាក់ទៅ250,000នាក់ក្តីរាយការណ៍របស់បណ្ដាញសាយព័ត៌មាននៃប្រទេសអ៊ុយក្រែនអាចថារុស្ស៊ីអាចនឹងធ្វើកំណត់កងទ័ពដើម្បីត្រៀមលក្ខណៈជួយពង្រឹងទ័ពរបស់រុស្ស៊ីនៅបណ្ដាលសមរភូមិជួរមុខមួយចំនួនប៉ុន្តែរុស្ស៊ីធ្វើកំណត់កងទ័ពនេះអ្នកជំនាញមើលឃើញថាបើប្រញាប់ប្រញាល់បញ្ជូនពួកគេទៅសមរភូមិជួរមុខ
គឺពួកគេអាចរត់ចោលអង្គភាពរត់ចោលបន្ទាររបស់ខ្លួនដូចនឹងការចុះផ្សាយរបស់សារព័ត៌មាន BCD Insider ដែលបានចុះផ្សាយនៅថ្ងៃទី14សីហានេះអដន្តាយុតិជនមួយចំនួនដែលពួកគេបញ្ជូនទៅដល់សមរភូមិជួរមុខទៅហើយក្នុងខេត្តគូក្នុងទឹកដីរបស់រុស្ស៊ីដើម្បីជួយវីរិនច្រានតពើក្រែនអាចត្រឡប់ទៅវិញនោះពួកគេបែកជាសម្រាប់រត់ចោលទីតាំងឈរជឿរបស់ខ្លួនហើយរត់ទៅជួបជុំគ្រួសាររបស់ពួកគេវិញដែលសាតែភាពស្វាមរបស់ពួកគេក្នុងស្ថានភាពនៃសង្គ្រាមគឺមិនមានភាពស្វាមនៅបរិយាកាសនោះព្រោះពួកគេមិនអាចកាន់បុត្រប្រយុទ្ធនៅលើសមរភូមិបាននោះទេហើយភាគច្រើនពួកគេទីយុទ្ធជនវ័យក្មេងដែលទើបបង្ខំឲ្យកាន់អាវុធប្រយុទ្ធនៅលើសមរភូមិក្នុងស្ថានភាពដែលអ៊ុយក្រែនកំពុងមានប្រៀបនៅលើសមរភូមិក្នុងទឹកដីនៃប្រទេសរុស្ស៊ីនេះលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សេលែនស្គីបានថ្លែងថាអ៊ុយក្រែនគ្មានកូដដៃផ្នែកការដើម្បីចាប់យកទឹកដីនៃប្រទេសរុស្ស៊ីនោះទេការវាយលុករបស់កងទ័ពអ៊ុយក្រែនគ្រាន់តែជាការចាប់យកទឹកដីមួយផ្នែករបស់រុស្ស៊ីធ្វើជាតំបន់ទ្រនប់ការពារព្រមទាំងរបស់ខ្លួនជាប់នឹងប្រទេសរុស្ស៊ីតែប៉ុណ្ណោះហើយថាអ៊ុយក្រែននឹងដកទ័ពចេញពីទឹកដីនេះភ្លាមហើយតែរុស្ស៊ីយល់ព្រមនឹងដកទ័ពចេញពីប្រទេសអ៊ុយក្រែន